សូមគោរពជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តបងប្អូនដែលកំពុងតែជ្រុំបាក់ស្ដាប់ជាមួយនឹងការផ្សាយផ្ទាល់របស់វិទ្យុ Sweet FM ជាទីគោរពសម្រាប់ថ្ងៃនេះកម្មវិធី Sweet និទានប្រជុំរឿងប្រេងខ្មែរបានវិលមកជួបប្រិមិត្តបងប្អូនជាថ្មីម្ដងទៀតហើយចា៎នៅក្នុងថ្ងៃនេះនាងខ្ញុំសូមលើកយករឿងចំនួន2យកមកជម្រាបជូនដោយសាររឿងទី1រឿងខ្លីដែរចាស់រឿងទី1មានចំណងជើងថារឿងព្រេងតាក់ទងនឹងទំនៀមឲ្យខ្មោចបែរក្បាលទៅទិសខាងលិចរឿងនេះគេនិទានតតគ្នាមកតាំងពីកាលព្រះឥសូរកោចុកឲ្យព្រះពីគ្នេះជាបុត្រដូចមានដំណើរក្នុងសាសព្រាមថាព្រះឥសូររៀបចំកោចុកព្រះពិគ្នេសតែភ្លេចអញ្ជើញព្រះអង្គាព្រះអង្គាខ្ញាល់បណ្ដាលឲ្យកំបិតកោទៅកាត់យកក្បាលព្រះពិគ្នេសបោះចោលទៅក្នុងមហាសមុទ្រព្រះឥសូរក៏ប្រើព្រះវិសកម្មឲ្យចុះទៅរកក្បាលមនុស្សឬដេរិឆានណាដែលដេកក្បាលទៅទិសខាងលិចព្រះពិស្ណុកាទៅមើលឃើញតែដំរី2ដេកបែរក្បាលទៅទិសខាងលិចក៏កាត់យកក្បាលដំរី1ទៅថ្វាយព្រះឥសូរព្រះឥសូរក៏តបភ្ជាប់ឲ្យព្រះពិគ្នេសទៅព្រះពិគ្នេសមានក្បាលជាដំរីព្រោះហេតុនេះទៅមនុស្សបុរាណប្រកាន់ជំនឿថាទិសខាងលិចជាទិសអពមង្គលបើកាលណាមានមនុស្សស្លាប់ទៅគេដាក់ឲ្យបែរក្បាលទៅទិសខាងលិចហើយក៏ជាប់ជាទំនៀមរហូតមករឿងព្រេងតាក់ទងនឹងទំនៀមឲ្យខ្មោចបែរក្បាលទៅទិសខាងលិចនេះខ្ញុំជម្រាបជូនក៏សូមបញ្ចប់ឥឡូវសូមលើកយកនៅរឿងព្រេងមួយទៀតគឺរឿងព្រេងតាក់ទងនឹងទំនៀមដាក់ប្រាក់កាក់ក្នុងមាត់បុគ្គលស្លាប់មានរឿងបុរាណដំណាលតតគ្នាមកថាមានបុរសម្នាក់នៅជាមួយនឹងប្រពន្ធតាំងពីក្មេងដល់ចាស់ខំរកស៊ីបានមាស1បាតតែគ្មានកូនសោះប្តីប្រពន្ធនេះផ្ដាំគ្នាទៅវិញទៅមកថាបើអ្នកណាស្លាប់មុនត្រូវយកមាសនេះដាក់ក្នុងមាត់អ្នកនោះចំណែតមកមិនយូរប៉ុន្មានប្តីស្លាប់មុនទៅប្រពន្ធក៏យកមាសនោះដាក់ក្នុងមាត់ប្តីហើយយកខ្មោចប្តីទៅបូជាភ្លើងឆេះរលាយមាសនោះអស់នៅសល់តែមាស3ស្លឹងសម័យមួយព្រះមហាក្សត្រមួយអង្គមានលោភចិត្តគ្រប់សង្កត់ក៏ចេញព្រះរាជអញ្ញាឲ្យរៃយកមាសក្នុងមួយផ្ទះចំនួន1បាតជាកំហិតយាយជាប្រពន្ធរបស់ខ្មោចតានោះក៏យកមាស3ស្លឹងដែលគាត់រើសទុកនោះទៅថ្វាយព្រះមហាក្សត្រហើយក្រាបទូលថាក្រាបទូលព្រះករុណាមាសនេះពីដើមពេញ1បាតតែខ្ញុំម្ចាស់យកទៅបង់មាត់ឲ្យប្តីប្តីខ្ញុំម្ចាស់យកទៅពំបានក៏ត្រូវភ្លើងឆេះខាត់អស់ខ្លះទៅនៅសល់តែប៉ុណ្ណោះសូមព្រះករុណាមេត្តាដល់សត្វទាល់ក្រផងចុះខ្ញុំម្ចាស់ទាល់មធ្យោបាយនឹងទៅរកមាសឯណាឲ្យគ្រប់ចំនួនថ្វាយព្រះអង្គពុំបានឡើយព្រះមហាក្សត្រទ្រង់ព្រះសណ្ដាប់ក៏កើតធម៌សង្វេគស្លុតព្រះទ័យ
ទៅទ្រង់ប្រកាសឲ្យលើកលែងរៃយកមាសអំពីបណ្ដារាសតទៅទៀតអាស្រ័យរឿងនេះទៅបណ្ដារាសទាំងអស់ថាប្រាក់ឬមាសដែលបង់ក្នុងមាត់ខ្មោចមានអានុភាពទៅលើចិត្តមនុស្សណាស់សំបីព្រះមហាក្សត្រក៏ចោះចាញ់អានុភាពនេះដែរមួយទៀតអានុភាពនៃប្រាក់ឬមាសបង់មាត់ខ្មោចនេះជាវត្ថុស័ក្តិសិទ្ធិអាចជួយរំដោះគ្រោះថ្នាក់ក្នុងពេលមានអាសន្នបានហេតុដូច្នេះឯងទើបគេនាំគ្នាធ្វើរបៀបនេះជារៀងដរាបរហូតកើតទៅជាទំនៀមទម្លាប់មកប៉ុន្តែអ្នកប្រាជ្ញពីបុរាណដែលយកមាសឬប្រាក់ដាក់ក្នុងមាត់ខ្មោចគឺដើម្បីជាប្រស្នាឲ្យពិចារណាថាសម្បត្តិទាំងអស់យើងអាចយកជាប់នឹងខ្លួនទៅបានខ្លះតែក្នុងវេលានៅមានជីវិតកាលបើស្លាប់ហើយយើងមិនអាចយកទៅបានទេរឿងនេះឯងដែលជាប់ជាទំនៀមរហូតមកដល់សពថ្ងៃនេះរឿងព្រេងតាក់ទងនឹងទំនៀមដាក់ប្រកាក់ក្នុងមាត់បុគ្គលស្លាប់ដែលនឹងខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះដោយសារតែពេលវេលាបានមកដល់ទីបញ្ចប់ហើយដូច្នេះកម្មវិធីស្វីតនីទានប្រជុំរឿងព្រេងខ្មែរសូមគោរពលាត្រឹមតែប៉ុណ្ណេះថ្ងៃស្អែកវិលមកជួបតាមពេលវេលានិងម៉ោងដដែលនិងខ្ញុំសូមខន្តីអធិស្ឋាននៅរាល់កំហុសខុសឆ្គងដែលកើតមានឡើងនៅក្នុងកម្មវិធីនេះសូមគ្រប់ជូនពរសូមឲ្យប្រិមិត្តបងប្អូនទាំងអស់ទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនសូមរកទទួលទានមានបានគ្រប់ក្រុមគ្រួសារសម្រាប់ពេលនេះនាងខ្ញុំកញ្ញាសូមអរគុណសូមជម្រាបលា